Hello សួស្តីបងប្អូនឃើញនៅក្នុងរបស់ Maxy មានអីអត់គឺ Seven Day Fiber និង Collagen អញ្ចឹងចង់ប្រាប់ផងចេះអ្នកដែលគាត់ចូលចិត្តញ៉ាំច្រើនប៉ុន្តែគាត់ពិបាកចិត្តថាចេះអូយញ៉ាំច្រើនហើយនឹងតែឡើងក្បាលពោះហើយនេះនឹងតែធាត់ហ្មងនឹងតែមិនហ្នឹងណាអស់បារម្ភទៅហើយឈប់ខ្វល់ទៅមកសាក់ញ៉ាំទាំងអស់គ្នាជាមួយនឹង Seven Day Fiber និង Collagen មានន័យថាចេះវាជួយលាងកាកសំណល់ចេញពីក្រពះពោះវៀនយើងធ្វើឲ្យយើងញ៉ាំអីច្រើនមិនក្តៅក៏ផឹកឡើងរៀងយើងនឹងតែស្អាតហ្មងក្បាលពោះយើងនឹងតែរៀបស្មើហ្មងហើយញ៉ាំ7ថ្ងៃជាប់គ្នារហូតដល់អាទិត្យក្រោយយើងបដូរមកញ៉ាំមួយថ្ងៃម្ដងមួយថ្ងៃក៏បានឬក៏ញ៉ាំជាប់គ្នារហូតក៏បានអត់មានបញ្ហាទេដោយសារតែ Seven Day Fiber នេះមិនធំតែជួយឲ្យក្បាលពោះរៀបស្មើរៀងយើងស្អាតជួយបញ្ចេញជាតិពុលចេញពីក្នុងខ្លួនយើងទេថែមទាំងខលឡាជែនទៀតធ្វើឲ្យស្បែកយើងសស្អាតភ្លឺទៀតអញ្ចឹងមានន័យថាចាក់ព្រួយមួយបាញ់បានសាច់ពីរអញ្ចឹងមានន័យថាយើងញ៉ាំម្នីទៅយើងចំណេញបាន2ដងណោះរាងស្អាតសាច់ស្អាតទៀតអញ្ចឹងកុំភ្លេចស្អាតញ៉ាំជាមួយនឹង Seven Day Fiber ទាំងអស់គ្នាមើលរាងម៉ាក់ស៊ីទៅហើយកុំភ្លេចមើលតាមដាន Story ម៉ាក់ស៊ីផងព្រោះហើយគឺញ៉ាំអីរហូតហ្មងញ៉ាំតែរបស់ឆ្ងាញ់ឆ្ងាញ់ជាប្រសាទនោះគឺ Barbecue សាច់អាំងចូលចិត្តណាស់ប៉ុន្តែមើលរាងគេឃើញទេរាងគេដដែលដសារអីដសារគេមានសំណុំចិត្តទៀតជួយ